តាហើយបាយអចូលដល់វគ្គទី1បានរៀនទាំងអចាចូលដល់វគ្គទី1នេះគឺយើងមកឲ្យបងប្អូនបានស្គាល់នៅពាក្យ3ទៀតហើយថ្មីទៀតហើយនឹងថ្មីនឹងអីបងប្អូនរៀនហើយបានថាចាស់មែនទេបងប្អូនលើសូថ្មីនេះអូយថាបាយចឹងមិត្តភ័ក្ដិថ្មីដែរអាវេវចនៈសັບបងណាមើលហើយនេះវេវចនៈសັບនឹងពាក្យមិត្តភ័ក្ដិមិត្តភ័ក្ដិឥឡូវបើសិនបងអូនខ្លាំងបងអូនហៅមកវេវចនៈសັບមកនេះថាម៉េចវេវចនៈសັບអឺណៃដូចមិនទេមិនថាណៃដូចអូទីហោថាអត់មានឧទាហរណ៍និយាយបញ្យល់សិនណៃដូចហ្នឹងម៉េចដូចគ្នាគេអឺពាក្យតែមួយទេតែគេសរសេរខុសគ្នាពាក្យតែមួយសរសេរខុសគ្នាមិនយល់ជួយខ្ញុំបាក់បញ្យល់មកបញ្យល់តើអ្វីដែលយើងយល់មកតែបញ្យល់ហើយខុសយល់មិនម៉េចអឺវេវចនៈសັບនោះគឺណៃដូចណ៎ដូចមិនដឹងថាតែណៃដូចហ្នឹងដែលហៅថាណៃដូចនោះគឺយល់មកຕ້ອງມົມມາຈັບຕົ້ມມາມົມມາຊົບໂຕຍົກຕາໄວ້ເດຍັງຍົກນັ້ນມາໄດ້ໃຫ້ທະໄນດອຍຄືບານໃຫ້ທາໃນວີຕາ1ໃນນັ້ນຄືວີດອຍຄືທົ່ວໃບຈະຍົກສະໄສຄົກຄືກະດາວສະໄສອ້າຍອ້າຍກະດາວສະໄສຈັບສະໄສນີ້ສະໄສນຸສະໄສອ້າຍອ້າຍຕາឲ្យតែມີອັດຕະໄນតែ1ໂດຍຄືບາອັນນັ້ນຍັງຈ້ອງໃຫຍ່ປີຂອງຈັດປະຕາຍຍັງບໍ່ວ່າປະຍົກເນາະບໍ່ອ້າຍຈັ່ງໃດສູ້ປະຍົກບາໃຫຍ່ປີຂອງຈັດຫມອງບາອາລະក្នុងນຽມໄດ້ປູ່ຈະສັດອະລະຍະເປຈະຈາຍຊ້າມາໃຫ້តើបងអូនហើយក្នុងនាមបងអូនជាសិស្សក៏បងអូនមានមិត្តភក្តិដែរមិនចឹងហើយតើបើយើងអត់ចង់ប្រើពាក្យថាមិត្តភក្តិយើងប្រើពាក្យអីគេបានទៀតមិត្តភក្តិយើងប្រើពាក្យបានយើងប្រើបានពាក្យពួកម៉ាក់ពួកម៉ាក់អាឧទាហរណ៍ថាឥឡូវអើយើងដើរយ៉ាងទៅយើងឃើញគ្នាយើងហៅគ្នាអើពួកម៉ាក់ទៅណាហ្នឹងអីទៀតអេមិត្តភក្តិទៅណាហ្នឹងមិត្តភក្តិអីទៀតអេសំឡាញ់ទៅណាហ្នឹងអូខេអីទៀតអើអាក្លអីយ៉ាងម៉ៃទៅអាយ៉ាអីទៀតអឺអើខ្ញុំដូចមានខ្លាំងចាំមានអីទៀតទេអីគេហេប្រូអត់មានទេអូប្រូភាសាអង់គ្លេសអូចឹងហេអើប្រូអឺនៅផ្ទះដែរអត់ What what's going on What's going on bro hey bro come on what's up bro What's up bro yes why are you going bro Yes, I'm so happy. Hey bro, nó đang đang phi bro nó mà đây tham mấy ớt? Đó. Bro nó mà đây tham mấy ớt? Đang lư kê tha bro. Bro nó mà bị piệt cắt tha brother. Ồ. Brother nó cứ bóng pro đi có bóng pro. Bạn nào bây giờ thì dừng phở chứ bị sao lấy. Ờ, dừng hả tha phi chấn bỏ tết chẳng là hai hey bro mà đây tha. Bro. Kê cắt tha ở smart khí anh chẳng á hai bóng phở bóng phở anh chẳng á ná. Bạn nào bây giờ thì thật khmai dưng. Là sao khmai dưng bánh chạy tha ở bóng, miễn bóng, miễn bóng, miễn anh chẳng tờ chẳng bây giờ thì dừng អឺជាទូទៅថា bro ចឹងទៅដូចជាគេស្ដាប់មកដូចជាយើងវាយស្មាពេកអញ្ចឹងណាអញ្ចឹងបើសិនជាគេបងចាបើ bro យើងហៅមិត្តភក្តិទៅហេ bro អញ្ចឹងទៅរបៀបលេងសើចអញ្ចឹងទៅតែបើសិនជាគេបងគួរតែកុំហៅចាគួរតែកុំហៅគេហៅបងគេទៅយ៉ាងមិនតម្រាត់អាច្រឡំសុំទោសបងចាអញ្ចឹងពាក្យ bro ហ្នឹងអឺ bro មិនន័យថាបងប្រុសអីដែរប៉ុន្តែបើពាក្យច្រើនបើយើងហៅធម្មតាបើយើងធម្មតា bro អេអញ្ចឹងប៉ុន្តែបើសិនជាថាអ្នកខ្លះគេប្រកាន់ថាស្ដាប់មើលទៅដូចជាវាយស្មារឬក៏ពុកម៉ាក់អីអញ្ចឹងណាចាចាំនោះងំយើងទៅយើងមកហៅ bro បានណាណូហាស៊ីសស៊ីសអាស៊ីសអូចាំវាយស្មាទៀតហីណាទៅនិយាយហើយអឺបងស្រីទៅតាចូលរៀន
តើឥឡូវយើងបិទរឿងប្រូបរៈហ្នឹងសិនទៅយើងបកមកភាសាជាតិរបស់យើងវិញម្ដងចាអញ្ចឹងដោយសារតាភាសាជាតិរបស់យើងគឺជាភាសាដែលសម្បូរបែបអូសម្បូរតែម្ដងទូលំទូលាយទូលំទូលាយយើងច្រើនសន្ធឹកសន្ធាប់អញ្ចឹងយើងមកដឹងពាក្យថាវេវចនាសព្ទនិងពាក្យថាមិត្តភ័ក្ដិចាមិត្តភ័ក្ដិអញ្ចឹងស្មើនឹងពាក្យថាទី1គឺស្មើនឹងពាក្យថាមិត្តភ័ក្ដិដែរហ្នឹងខ្ញុំគ្រប់ដឹងហើយចាបាទមួយទៀតគឺស្មើនឹងអីគេពួកម៉ាចាពួកម៉ាក៏ត្រូវដែរប៉ុន្តែបងអត់លើកយកមកនិយាយទេអីទៀតស្មើនឹងអីទៀតស្មើនឹងសំឡាញ់សំឡាញ់អូខេបាទអេឡាញ់អេតើណានឹងឡាញ់ហ្នឹងមកគេស្មើស្មើគ្នាទេចាអីទៀតគឺថាអីទៀតអីទៀតខ្លាមរៈខ្លាមរៈហ្នឹងមិនបងខ្លាមរៈហើយចាំបើអត់ដឹងថាម៉េចមិនបានដឹងថាមានអូគាត់ពីដើមមកខ្ញុំធ្លាប់លឺសូអឺលោកពុកខ្ញុំគាត់ដំណើរគាត់ថាពុកអញ្ជើញទៅណាពុកថាអូទៅលេងផ្ទះខ្លាពុកផ្លែតអូខេខ្លាមរៈពុកហ៎តាខ្លាបើមែនតើទៅគឺអស្មៃលើយើងអត់សូវប្រើទេមិនចាំសូវប្រើឯងដល់សោះយើងអត់ដែរបើហើយជើមិនដឹងថាមកពីយើងមិនដឹងពាក្យហ្នឹងឬក៏យើងខានប្រើយូរទៅចាយើងខានប្រើយូរទៅក៏យើងលុបបាត់មិនលុបបាត់ទេថាវាអូតូអញ្ចឹងណាយើងពិចារណាយើងច្រើនហៅថាអឺតេងផ្ទះពុកម៉ាក់ឬក៏អឺពុកម៉ាក់ខ្ញុំមិត្តភក្តិខ្ញុំអត់ដែរនិយាយថាអូខ្លាខ្ញុំឬក៏អីទេពិចារណាគឺមានតែចាស់ចាស់ពីមុនដែរគាត់ច្រើនព្រើបាទតែចាស់ពីមុនគាត់ច្រើនប្រាពីនជាប់គ្នាជាមួយនឹងពាក្យថាខ្លាឬក៏ម្រាក់តែខ្លាម្រាក់ជាមួយគ្នាចាហើយចំពោះពាក្យខ្លានេះគឺបានន័យថាមិត្តភក្តិប្រុសហើយនឹងប្រុសបាទយ៉ាដូចអឺខ្លាទៅណាណាខ្លាអញ្ចឹងណាម្រាក់តាមរយៈគឺសម្រាប់ស្រីហើយនឹងស្រីណាប៉ុន្តែដល់ពេលភិកច្រើនគឺយើងច្រើនព្រោះគេប្រើភ្ជាប់គ្នាតែម្ដងទៅខ្លាមរយៈខ្លាមរយៈចឹងមកន័យថាប្រុសហើយនឹងស្រីក៏បានដែរបាទឧទាហរណ៍ថាអញ្ចឹងឧបមាថាខ្ញុំហើយមានភរិយាហើយចឹងខាងមុំក៏មានស្វាមីដែរហើយចឹងទៅខ្ញុំក៏ប្រមូលថាតើអូនសម្លាញ់ថ្ងៃនេះទៅលេងផ្ទះខ្លាមរយៈយើងហីគេសម្លាញ់សម្លាញ់ទៅឧទាហរណ៍អាហ្នឹងពីដើមបាទដល់ពេលឥឡូវថាតោះទៅលេងផ្ទះពូម៉ាក់យើងអីចឹងណាតើយល់ល្អយើងព្រោះពាក្យចាខ្លាមរយៈហ្នឹងក៏ប្រួតណាបាត់ពាក្យខ្លាមរយៈហ្នឹងពាក្យហ្នឹងព្រោះចាចាឥឡូវពាក្យហ្នឹងប្រហែលឮតែនៅក្នុងគ្រឿងទេបាទគ្រឿងពីដើមទៀតណាមួយទៀតយើងអាចនិយាយថាគូអីគូកនចាគូកនខុសពីគូកម្មណាបាទគូកនគូកនហ្នឹងក៏យើងបានន័យថាទៅព្រិចបាត់ទៅព្រិចបាត់ហ្មងបើពងរៀនពីវេវចនៈសັບទៅគូកនព្រិចបាត់អត់ទេខ្ញុំចង់និយាយថាខ្ញុំវាព្រិចខ្លួនឯងខ្ញុំរហោបញ្យលបងៗអត់ឃើញទេមិនដូចគេហៅថាគូកនអានោះមិនមិនបត់ពូម៉ាក់ដែរមកឆ្លងមកឆ្លងមកបងជួបបងអូនមិនបានបងសួរថាគូកននឹងពូម៉ាក់ដែរមិនបើយើងកំពុងតែរៀនវេវចនៈសັບវេវចនៈសັບមិនន័យថាន័យដូចន័យដូចអញ្ចឹងគូកនមិនបានថាន័យថាមិត្តភក្តិមិត្តភក្តិដែរហ្នឹងហើយអូដែរឮចាប់បាត់ទៅហើយចាំមកថាយើងនៅក្នុងប្រៃយូរពេកអញ្ចឹងបានយើងភ្លេចពាក្យហ្នឹងចង់ខ្ញុំចង់ថាអញ្ចឹងខ្ញុំវាអត់សឹងដឹងអញ្ចឹងចង់ឲ្យមុំជួយបញ្យលឲ្យបង្ហាញប្រាប់ថាអាគូកនគឺគេប្រើសម្រាប់មិត្តភក្តិចិត្តណាចាគូកនហ្នឹងគឺមិត្តភក្តិដូចគ្នាដែរចាអញ្ចឹងយើងអាចយើងបកដូចយើងនិយាយពាក្យសាគ្នាតាំងដើមមកអញ្ចឹងអាចយើងខានប្រើពាក្យអញ្ចឹងទៅក៏យើងគិតថាពាក្យហ្នឹងថ្មីពាក្យហ្នឹងចម្លែកទេអត់ទេគឺពាក្យហ្នឹងមានយូរហើយតែគាត់ណែនថាយើងអាចប្រើធម្មតា
អ្វីដែលយើងដែរប្រើគឺវាបាត់អូតូម៉ាទិកអញ្ចឹងណាវាយូរទៅវាបាត់អញ្ចឹងទៅចាអញ្ចឹងបើចង់ឲ្យនៅបើបន្តជាលក្ខណៈថានិរន្តរភាពយើងត្រូវតែប្រើវាឡើងវិញយល់ទេចាហើយមួយទៀតគឺភឿនភឿនចាភឿនហ្នឹងក៏បានន័យថាមិត្តភក្តិដែរចាហើយបើនៅជិតខាងមកយើងក៏គេប្រើពាក្យហ្នឹងដែរថាប្រើពាក្យថាភឿនហ្នឹងគេហ្នឹងថាសន្ទនអញ្ចឹងណាភឿនភឿនមកបាយណៅចាបោះអញ្ចឹងសប្តាហ៍នេះបងមុំក៏បានបញ្យល់ហើយគឺហើយយើងមករៀនតកតងជាមួយនឹងវិវចនៈសត្វនឹងពាក្យថាមិត្តភក្តិបាទទី1នោះមិត្តភក្តិហើយទី2នោះមិត្តភក្តិដែរគឺសំឡាញ់ចាសំឡាញ់ខ្លាម្រាក់គូកូនហើយនឹងភឿនចាគឺពាក្យនេះគឺមានន័យតែមួយទេចាគឺមិត្តភក្តិតែមួយទេមិត្តភក្តិមកចាអញ្ចឹងយើងចង់ប្រើពាក្យមួយណាក៏បានយើងចង់ប្រើពាក្យនេះថាស្និទ្ធជាងចាខ្លាហ៎ចាមានអារម្មណ៍ថាដែលសើស្និទ្ធដូចថាពាក្យថាខ្លាមួយគឺមានអារម្មណ៍ថាស្ងាត់ទៅស្និទ្ធដូចយើងហូបបាយផ្ទះចិត្តគ្នាហូបបាយជាមួយគ្នាហ៎ស្គាល់គ្នាមិនដូចស្និទ្ធឆ្នាំអញ្ចឹងទៅចាបាទចាមិនយល់ចិត្តយល់ខ្លាមគ្នាណាអូខេបាទចាអញ្ចឹងសម្រាប់បងប្អូនដែលថាដែរដឹងពាក្យទាំងអស់នេះចាគឺច្រើនគឺដឹងតែពាក្យសម្លាញ់អញ្ចឹងអញ្ចឹងថ្ងៃនេះគឺបងប្អូនមកស្គាល់ពាក្យចំនួន2 4 6ពាក្យចាបន្ថែមទៀតគឺច្រើនគឺដូចជាពាក្យភឿននេះហ្នឹងគឺបងប្អូនប្រហែលជាអត់ដែរឮទេគូកនខ្លាមរៈហ្នឹងក៏បងប្អូនប្រហែលជាអត់ដែរឮដែរប៉ុន្តែសម្រាប់តែបងប្អូននៅតូចតូចទៅដដែលឮមែនទេសម្រាប់បងប្អូនដែលរៀនទី3ទៅបងប្អូនឮហើយចាហើយសម្រាប់បងបងដែលរៀនយូរទៅណាដូចឥឡូវវិញវាថាចប់មហាវិទ្យាល័យរៀនយូរទៅក៏ភ្លេចពីអស់ហ្នឹងអញ្ចឹងណាអញ្ចឹងថ្ងៃនេះយើងមករំលឹកឡើងវិញថាវាវិជ្ជាសាស្ត្រនឹងពាក្យមិត្តភក្តិគឺមានទាំងអស់ហ្នឹងមានសម្លាញ់មានខ្លាមានម្រាក់គូកនព្រឿនអញ្ចឹងទៅចាអញ្ចឹងសម្រាប់សប្តាហ៍ក្រោយៗទៀតបងបងទាំងពីរនេះក៏ដូចជាកម្មវិធីរបស់យើងនាំជាយាមហកវិវិជ្ជាសាស្ត្រផ្សេងផ្សេងទៀតយកមកបង្ហាញជូនបងប្អូនណាដើម្បីឲ្យយើងរំលឹកឡើងវិញក៏ដូចជាហើយទាំងអស់គ្នាបាទចាសម្រាប់កម្មវិធីក្នុងវគ្គទី1នេះក៏សូមពេលអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គទី2បន្តទៀតឡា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 អរគុណវគ្គទី2ដែលគូវាពាក្យកណាលផ្លាច់ប្រត់ចាលេខឯងប្រត់ងប់នឹងចាញ់អស់វិញ Ladies and gentlemen gentle gentlemen ហើយឥឡូវយើងមករៀនពាក្យដែលតកតងទៅនឹងគ្រឿងអេឡិចត្រូនិកfruit you know fruit ផ្លែឈើអូខេ good ចាជួយ check table which table yeah នេះគឺ online ចាំ online ផ្លែឈើ fruit and which table អូខេនឹងគឺមកន័យថាទឹកក្រឡុកហ្នឹងមែនឥឡូវគេសបោញ៉ាំណាទឹកក្រឡុកហ៎តោះឥឡូវចង់ដឹងថាតើ IQ បងប្អូនមានដល់កម្រិតណាបាទតោះមកចង់ដឹងថាខ្ញុំដល់ដំណាក់កាលយ៉ាងណាខ្ញុំឈរជើងដល់ដំណាក់កាលនេះខ្ញុំមិនអាចខ្លាចបងប្អូនសូម្បីតែ1នាទីរៀនអស់ជាង15ឆ្នាំ20ឆ្នាំទៅហើយឯងមិនស្គាល់ Watermelon ណា Watermelon អូហូយ Spell ព្រោះទេបတ်មកអើលឹកអញ្ចឹងណាមកបတ်មកចាំបងថាហើយអាយ៉ាចិត្ត20ឆ្នាំមកនេះឯងមិនអាចខកខានបានទេវគ្គទី2នេះឯងត្រូវតែបញ្ចេញអស់ពីសមត្ថភាពដើម្បីឲ្យម្ដាយឯងឃើញតាមគេអាចថាតើបានតែថាម៉េចអីបានតែថាម៉េចមានរូបរាងបែបណាមកចំណែលហើយគឺជាបាយអាឡាក់ប៉ុណ្ណឹងអាស្គាល់អាឡាក់ដែរ
ធ្វើមើលអាឡឹកនឹងធ្វើមើលអាឡឹកនឹងឥឡូវបើយល់ឲ្យបងប្អូននេះបងប្អូនឥឡូវអាឡឹកនឹងគឺមានរូបរាងមូលអាហាមានសន្តានពណ៌នោះឆ្នោតឆ្នោតតាមសន្តានផ្លែអាឡឹកនេះមួយនេះមួយអាហាបើតើអាឡឹកដែរបងមុំចង់បង្ហាញនេះមិនដឹងជាពណ៌ស្អីទេខ្ញុំអត់ដឹងវាមានអាឡឹកសាច់គ្រឿងអាឡឹកសាច់ក្រហមចាអាឡឹកសនោះគឺអត់ទាន់ទុំអូខេបាទចំណុចសង្កត់អ្វីដែលគ្រាន់តែនិយាយដល់ពាក្យហ្នឹងហើយគេដឹងថាអូអាហ្នឹងគឺជាអាឡឹកហ្មងអីគេចំណុចស្គាល់អាឡឹកមិញខ្ញុំបើយល់ឲ្យខ្ញុំយល់ពាក្យបាទបើយល់តែមួយម៉ាត់មកគេដឹងថាហ្នឹងគឺអាឡឹកហ្មងអាឡឹកវាមានមូលហើយវាមានពណ៌អូច្រើនពាក្យអីគឺបានន័យថាផ្លែឈើដែលមានគ្រាប់ច្រើនស្កានេះគ្រាប់មកកំភ្លុះហ្នឹងមើលគេមិនໃຫយខ្សែតបងបងកាន់ថានេះផ្លែឈើបងបងទៅដូចស្នាប់អូនសំខាន់នេះមែនទេចាបានបងស្រីអូនជាប្អូនប្អូនត្រូវតែស្ដាប់ជឿជាក់លើបងមែនទេជូនកាក់បងក៏ឲ្យតម្លៃប្អូនដែរមែនបងយកឈ្នះរហូតចឹងទេបងស្រីWatermelon Watermelon Watermelon អញ្ចឹងបើយើងអានតាមអំឌីអូខេអានតាមអំឌីថាម៉េច What I want to go to market buy watermelon មែនទេ Watermelon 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 បានន័យថាខ្ញុំនឹងទៅផ្សារដើម្បីទិញផ្លែអាឡឹកចាមួយទៀតគឺផ្លែហ្នឹងគឺមានសន្តានបើយើងនិយាយតែមិនអត់យល់ហ្មងនេះពីអូ all of us I all is pineapple wow you amazing នេះនេះទេនេះសវណ្ណភូមិច្រើនណាស់បងស្រីអូខេឥឡូវយើងដាក់ណាបងស្រីបងស្រីត្រូវតោងយល់ថានេះទេអេសវណ្ណភូមិកើនឡើងរៀងរាល់ឆ្នាំសម្បូរទៅដោយបើសិនសវណ្ណភូមិអន់ណាមិនមែនបកកើតសាខាច្រើនទេជាង40សាខាចាដូចយូអានទៅថ្លឹងថ្លឹងអាយ៉ាឥឡូវមើលមកចេះមកបាទអូនដឹងហើយខាងក្រោមតែខាងក្រោមគេដឹងអាហ្នឹងណាបាទបងកុំឲ្យបងបញ្ចូលច្រើនយល់ទេមនុស្សនេះប្រសិនបើយើងស្លោសម្លងបញ្ជូគ្រឿងអេបញ្ជូគ្រឿងបងដាក់ម្នាស់ទៀតដាក់ដើម្បីកាត់តែបញ្ជូអដែងណែអឺញៀតចិត្តខាងបងមិនដែលស្លោបញ្ជូគ្រឿងដាក់ម្នាស់មែនទេមិនគេដាក់ម្នាស់ដើម្បីកាត់សាច់គោឲ្យឆាប់ផុយអូបងថាតែបើសិនជាម្នាស់គឺបញ្ជូព្រៃបងស្រីបងយល់ខុសហើយណាបញ្ជូគ្រឿងក៏ខ្ញុំដាក់ម្នាស់ដែរមិនជឿខ្ញុំស្បត់អូខេអូខេអូខេឥឡូវផ្លែផ្លែហ្នឹងគឺមានសន្តានរឹងរឹងចាហើយផ្លែហ្នឹងគឺមាននៅក្នុងបទចម្រៀងបាទម្យ៉ាងទៀតគឺផ្លែហ្នឹងគឺទឹកមកធ្លុកគុករមមិនឃើញអូទឹកស្អុះអូមើលគឺថាក្រូចទៅពុះពងក្រូចក្រូចតែបងបងឲ្យជាអូខេហោមិនគឺខុសហើយអីគេបងថាទឹកមកធ្លុកក៏រោមឃើញអាដូអូខេជាភាសាអង់គ្លេសគឺខូខូណាត់វ៉ាវ you're so good ណាបងនៅចេះច្រើនណាបងអូនណាអូទៅប្រាប់មិញអត់ស្ដាប់ទេចុះអូគេថាសុខសวรรค์ភូមិសុនទីអេឡាមកព្រោះនោះអូអញ្ចឹងបងក្នុងឆ្នាំនោះដែរយោបើទៅហើយសាខាស្កាដងអឺ excuse me yeah Excuse me, yeah. We have two canal. No.
we have excuse me, we have no dong, we have a canal, you know canal. So dong យើងសរសេរ do ដាក់ស្រអូនឹងង. Okay? ឥឡូវយើងដាក់ជាភាសាអង់គ្លេស. Sorry, the director is confused. ឥឡូវយើងយើងដាក់ជាភាសាអង់គ្លេសសិន. Okay. Coconut. ទៅយកដងមកណាទៅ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 អានេះយើងត្រូវការនេះ coconut នេះដងតោះតោះដើរទៅដើរទៅដងដងហ្នឹងហើយអូដងអូមើលុបដងហើយដងហើយដើរខ្ញុំដើរខ្ញុំធ្លាប់ជ្រងដើរខ្ញុំធ្លាប់ជ្រងលោកមេបាលោកមេបាប្រាមកអើយបេះហើយអោផ្លែដូងអាយ៉ាអោបេះផ្លែដូងអើយបេះណាបេះមកដូងអើយចៃយងចៃសួងសួរសកងសកតាបេះផ្លែដូងថ្ងៃនេះពិតជាមានសេរីសុខស្ដីមែនអងមែនបើមែនមកឲ្យជាបន្តយូហូគេថាប្រាវោប្រាវោជាភាសាជាភាសាបារាំងអូខេបាទដូងនេះនេះចាដងយើងប្រកបដដាក់ស្រអូនឹងងើដងអូខេអីមកអូយមកកុំចាក់ខ្លាំងពេកយកចំជៀនណាបងសាប់ដាននឹងជៀនច្រើនពងម៉ែចាអូជៀនពាក់លេងបងលើស្គីអូខេអត់ទេសាប់បងឯងមានលុយទិញជៀនអញ្ចឹងអាត្រូវការ18ឆ្នាំហើយបងឯងអស់លុយទិញជៀនបានដូចជាមើងងាយសម្រាប់ភាពបងពេកចឹងលុយអត់ទេអ្ហ៎លោះហើយអត់ទេមិនដឹងស្មៃលើស្អីក៏ទិញលោះហ្នឹងអូឥឡូវបងមែនជាងាយបងនេះអត់ទេភាសាបងស្អាតឥឡូវបងអានថាម៉េចខ្នោអានថាម៉េចហ៎ខ្នោប៉ុន្តែភាសាខ្មែរគេអានថាខ្នោភាសាខ្មែរភាសាអង់គ្លេសហ្មងខ្នោភាសានិយាយគឺយើងអានថាខ្នោបាទដល់ពេលភាសាសរសេរយើងគឺអានថាខ្នោតែខ្នោខ្នោអាមានលោទេខ្នោរកខ្នោខ្នោរខ្នោរអូខេអើយសោតែបងអូនចែបងអូនជឿបងដែរជឿបងសាពូនជាភាសាអង់គ្លេសគឺ jackfruit មួយប្រួងណាអញ្ចឹងជឿអ្នកដែលល្បីនៅស្រុកចិននៅស្រុកចិនជឿចាន់អូនឹងគឺអ្នកនេះនេះក្បាច់គុនមួយទៀតអ្នកគេនៅណាយើងមកស្គាល់ check មកអ្នកលោកពីដើមមួយទៀតអីគេចេកម៉ាដល់កូនក៏ថាមកចេកព្រោះហើយនឹងមួយនឹងមួយទៀតគឺចេកជៀនអូខេអញ្ចឹងបានន័យថាតកោចេកមិនមែននេះទេណាបាទអូខេបាទណាស្របីដល់ស្រុកអាមេរិកត្រូវឥឡូវយើងដាក់ខ្នោយើងបាត់នេះបាទមិនចាក់ខ្នោពីរត្រូវហើយក៏ដាក់ខ្នោអសរពីរមកនេះត្រូវហើយហើយ1 2ខ្លែក៏ពីរអីនេះខ្នោនឹងមានខ្នោចុះបើសិនតែខ្នោអារបៀបថាដូចជាជ្រីជ្រីអញ្ចឹងហីហៅគេខ្នោបាយស្រាអីទៀតខ្នោណាំងគេហៅខ្នោទៀតដល់ពេលជ្រីជ្រីហ្នឹងបាទគេពេលជ្រីជ្រីវល់វល់គេហៅអីគេខ្នោបាយស្រាអូចាស្រៀងខ្នោដែរទៅទុំទុំអ៊ីអ៊ីអញ្ចឹងបាយស្រាអាទុំទុំអ៊ីអ៊ីស្រៀងខ្នោដែរអូយអត់យល់និយាយអាហ្នឹងគេហៅថាចំប៉ាដាក់វ៉ាយអាហ្នឹងមើលអាខ្នោទៅគេហៅចំប៉ាដាក់ចំប៉ាដាក់អីអាចាំមិញមានថាខ្នោណាថាអូចាំបងចំប៉ាដាក់ឈ្មោះអីបងចំប៉ាឈ្មោះចំប៉ាថោណាចំប៉ាថោមានកូនប៉ុន្មាននេះចំអាដឹងមានតែម្នាក់ចំប៉ាដកហ្នឹងចាំមិញថាអើយប៉ាណា
ាអរគុណបាទឥឡូវនេះឃើញអរគុណណាស់យកទី2ចាប់អូសិនយើងរៀនបាន4ចំនួនផ្លែឈើ4ចាផ្លែទី1ដែលបងប្អូនដែរស្គាល់សោះគឺផ្លែអាឡឹកបាទអាឡឹកជាភាសាខ្មែរគឺអាឡឹកអាឡឹកស្រាក់ពេញតួអើលោដែលស្រាក់អើក៏អាឡឹកជាភាសាអង់គ្លេសគឺ watermelon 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 វ៉ាវផ្លែទី2គឺផាញ៉ាផលម្នាស់ម្នាស់យើងប្រកបបោចំណោដែលស្លាសបន្តម្នាស់ we spell p i n e a p p e l ផាញ៉ាផលផ្លែទី3គឺផ្លែដូងយើងប្រកបតដែលស្រអូនងោដូងជាភាសាអង់គ្លេសគឺ coconut we spell c o c o ណា c o ក៏ផ្សេងណាចា c o c o យើងផ្សេងទេC O C O N U T coconut ផ្លែទី4គឺផ្លែខ្នុរជាភាសាអង់គ្លេសគឺ jackfruit ភាសាខ្មែរយើង spell អូយវិញហើយខជំនោដល់ស្រូនរយអានថាខ្នុរភាសាអង់គ្លេស jackfruit វា spell G A C K G ណា G J J A C KF O U I T jackfruit. Wow, you're amazing. Yeah. I'm so proud of myself because I'm study a lot of time. Okay. ឥឡូវបើសិនជាយើងប្រោយកសានេះសាក់ពិនទួទៅអត់បាទចាសាក់ពិនទួអីគេខ្លះខ្ញុំវគ្គក្រោយអរគុណច្រើនសម្រាប់វគ្គទី2ដែលសូមម៉ែបងប្អូនក៏ដូចជាបងប្អូនចំណាយពេលវេលាដើម្បីតាមដានការទស្សនាបាទអរគុណម៉ែអង្គុយមើលរៀនទៀតបាទអូអូទឹកទឹកម៉ែក៏អរគុណក៏ទឹកចុកក៏មើលដែរអូខេបាទពីកម្មវិធីសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គទី3បន្តទៀតចាអបអរសាទរមានថ្ងៃឡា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 អត់ទេថ្ងៃនេះប្រៃអូយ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 ាយយាយឡាឡាអត់ណែមីមីណែអេបាទឥឡូវបងប្អូនឆ្ងល់ហើយបាទបងប្អូនឆ្ងល់ហើយទៀតអញពីអ្នកបងមុំអីអើបងមុំអីបងប៊ីប៊ីមិនសព្ទាហ្នឹងក៏រៀងលះឲ្យគ្នាសប្បាយមែនបងប្អូនប្រកាសចង់ដឹងហើយថាយើងវាទី3ហើយត្រូវលេងហ្គេមលេងហ្គេមតែប្រកួតគ្នាសមត្ថភាពហ្នឹងងាប់ប៉ៃមិនធម្មតាធម្មតាទេងាប់ប៉ៃថានេះហ្គេមគឺនៅលើដៃបងបងហើយមែនតើទៅសព្ទាមុនគាត់បានក្លែមក្លើមមើលអីខ្លះខ្លះអញ្ចឹងសព្ទានេះគឺខ្ញុំមិនឲ្យមើលជាដៃខាតបងក៏មិនឲ្យមើលដែរឥឡូវនេះបងប្អូនរង់ចាំទស្សនាជាមួយនឹងបងបងនៅហ្គេមទី3វគ្គទី3ដែលជាវគ្គចុងក្រោយរបស់គ្នាបាទក្នុងសប្តាហ៍នេះគឺជាជនអាក្រកម្មបាទហ្គេមរបស់យើងក្នុងសប្តាហ៍នេះគឺហ្គេមការប្រកបពាក្យខ្មែរដែលហ្គេមរបស់យើងគឺបានមកពីអ្នកគ្រូសាលារៀនសវាននភូមហើយបងប្អូនអាចយកហ្គេមរបស់បងនេះទៅប្រកួតគ្នាឲ្យសប្បាយផងដែរបាទអូខេចាំបងប្រកបពាក្យសប្បាយមើលសប្បាយសបជើងបលស្រអានឹងយកអាយ៉ាចាំប្រកបអូនប្រកបប្រកបបជើងរកបប្រកបបាទច្បាស់ហ៎ច្បាស់អូខេឥឡូវលក្ខណៈនៃការលេងហ្គេមរបស់យើងគឺការប្រកបម្ដងម្នាក់បើសិនជនណាម្នាក់ប្រកបអូសិនជនជនម្នាក់មនុស្សម្នាក់
ជន់ជោនឹងណោជន់ណាច្បាស់ចឹងបើសិនជាជន់ណាម្នាក់ប្រកបខុសគឺប្អូននឹងបានបន្ទុក0មកទៀតកូនតែម្ដងអាលីចេសអឺវគ្គនេះបងចាត់ទុកខ្ញុំជាជន់ណាជន់តែមុនមកចាត់ទុកខ្ញុំជាសត្វហ្នឹងហើយឥឡូវវគ្គនេះបងចាត់ទុកប្អូនថាជាមនុស្សចូលបងណាអូខេចាំមើលវគ្គនេះតើជន់នឹងជន់ជន់បរិសុទ្ធនឹងជន់នារីអាយ៉ាណាប្រកបត្រូវនឹងទទួលបានជ័យជំនះពីកម្មវិធីកូនល្អរបស់យើងគឺនៅអីគំដាអឺបងសុំមកលួចខាប់អឺបងប្អូនចឹងណាអឺពាក្យហ្នឹងគឺពួកយើងអត់ដឹងទេហើយបើតាមនៅក្នុងកណ្ដាស់បងហ្នឹងបងមាន5ពាក្យចាំមើលអឺហើយបងអត់ដឹងថាតើនៅក្នុងកណ្ដាស់បងមីហ្នឹងដូចខ្ញុំបងគិតថាអត់ដូចគ្នាតែថាយើងកកម្ដងម្នាក់អញ្ចឹងហើយពាក្យចាស់ចាស់បងហ្នឹងមកហើយបងប៊ីប៊ីបកខោទៀតចោលវិញសិនអរគុណអើយអូយសួរដល់បងចេះសួរលើបងចេះអូជឿតោះតោះឥឡូវណាគេមុនខ្ញុំមុនបកមុនមែនគេបកហៅបងមុនខ្ញុំមុនអូហៅមុនណាបាទខ្ញុំហៅមុនគេចាំពាក្យទី1នៅក្នុងវគ្គទី3នេះគឺកុងវងកុងវងកងវងបាទកងវងខ្ញុំសរសេរកងបន្តវងជើងសត្រឹមត្រូវអូដល់វិញខ្ញុំញញួរនេះអូខ្ញុំនៅចាច់ឬក៏ឈ្នះទេពាក្យរបស់បងអស់វិញអូយបងអូនអូថៃគឺពាក្យពាក្យថាម៉េចទៅកំដាស់កណ្ដាស់កណ្ដាស់អូកណ្ដាស់ខ្ញុំសខ្ញុំប្រកបកណជើងដដែលស្រអានិងសបន្តអាយយយត្រង់ត្រូវយេមួយបន្ទូស្មើដល់ញឹកបដូពាក្យទី2អូពាក្យនេះមកមិនដឹងអត់ចេះហ្មងណាស់ណាប៉ះណាដាក់ប្រាប់ចេះអត់ដែរចេះលេខលខោនទេទោះបីជាជាងចៃគេផ្លាស់បដូរគ្នាម្ដងម្នាក់ដែរអត់ឃើញអូខេអត់ឃើញកន្លែងទឹកនៅនោះផ្លុចបាត់ហើយពាក្យទី2នេះអូយមកមកដល់តែអត់ចេះមកពាក្យថាថ្លៃថ្នូរអូយអត់ពេលចេះចេះយកមកលេងក្នុងកម្មវិធីយើងដែរស្ងល់ដល់មកមកចេះហ្មងខ្ញុំមកគិតមកសារថ្នូរនឹងអាថ្នូរនឹងមានរត់ទេថ្លៃថ្នូរត្រៀម1មកដល់ប្រាំអត់ប្រកបចាញ់ខ្លាយធ្នោខ្ញុំសរសេរខ្ញុំប្រកបដល់ខ្ញុំប្រកបហីគេនិយាយគេនិយាយថាខ្ញុំសរសេរខ្ញុំប្រកបក៏បានដែរខ្ញុំប្រកបថោជើងលោធ្លោធ្លោអីថ្លៃបាទថោជើងនោធ្នោធ្នោអូធ្នោខ្ញុំអានថាថ្លៃធ្នោខោអត់រោធ្នោមានរោថោជើងលោដាក់ស្រអៃអេថោជើងនោដាក់ស្រអូនឹងរោធ្នោមានរោដែរមានហើយបើមិនតែមានរបាទចុះបើអត់មានរទេបានន័យថាយើងថប់ទៀតព្រោះមិនថ្លៃធ្ងោទេក៏រអ្នកដែលមានស្ថានមានជីវភាពទូទៅដូចខ្ញុំនេះវាថ្លៃធ្ងោអូតើមានរចាបាទមានរបាទយើងមែនអាសម្ងថាចាអត់មានរអត់ទេទេច្បាស់អត់ច្បាស់No, មានខកទៀតញ៉ែដំរីគង់មានជើង4ហ្នឹងខកមួយហើយជន់ម្នាក់ឆ្លើយខុសចំពោះជន់ម្នាក់ហើយអ
អើយមិនគួរសោះឲ្យពាក្យចឹងចឹងនេះឡើងពាក្យបបាបបាមកបបាអានេះហ៎បាទពាក្យថាអូកូនអូយពីបាខ្លាំងណាស់ខ្ញុំមិនដែលឃើញទេអូកូនសន្តិភាពអត់ដែលមើលទេតាមផ្លូវទៅឥឡូវបងប្អូនខ្លាំងបងប្អូននិយាយបកបអស់អូកូនសន្តិភាពមកអូកូនសន្តិភាពបាទអរកដែលស្រអោនឹងណសណជើងតដែលស្រអេផដែលស្រអានឹងពោអរគុណសន្តិភាពតាមផ្លឹកដាក់រួលរៀងរាល់ថ្ងៃខ្ញុំត្រូវតើតើតើញ៉ាំឡើងហ្នឹងហើយពីនេះប្រកបជាវងវែងទៀតហើយចំធៀមការឈឺចាប់ហើយតើពាក្យទី3នេះគឺអារម្មណ៍នោះអីគេអារម្មណ៍ពាក្យនេះអ្នកប្រកបជាជាចាំសរសេរខ្ញុំប្រកបអដាក់ស្រៈអារមជើងមនិងណតនគិតត្រាំតើទេត្រាំត្រៃញ៉ាបតែខមួយកុំសើចខ្លាំងពេកខមួយហើយមកបាទទីបាទពីចាំតោគឺអនុញ្ញាតអនុញ្ញាតអនុញ្ញាតខ្ញុំប្រកបអណដល់ស្រអោញោជញោដល់ស្រហានតច្បាស់ហើយច្បាស់ហើយមានអ្វីទៀតទេអត់ទេអូនគិតច្បាស់ហើយច្បាស់ហើយបងរត់ទៅបងប្រយ័ត្នឈឺចាប់ហ្នឹងអត់ឈឺទេមានអីទៀតទេអត់មានទេអនុញ្ញាតអណដាក់ស្រអោញោជើងញោដាក់ស្រអាមកតដាក់ស្រអេអះនឹងតតជើងតហ៎តជើងតកូនច្បាស់ហើយច្បាស់អូឈឺនោមតើបងគេត្រូវហើយបន្ទាប់មកគឺគេដាក់តជើងតបងអត់មានតជើងតទេបងអត់មានទេអនុញ្ញាតខ្ញុំប្រកបអណដាស្រអញើចញើដាស្រអានឹងតប្រកបត្រូវសួរដែរដែរគេប្រកបថាងឯងសួរគេដែរដែរហាគេសួរបើសិនយើងប្រកបក្នុងចិត្តខ្លួនយើង 100% យើងអត់ចាញ់មនោគមគេទេយល់ទេបេះដូងអើយបេះដូងអូយចាញ់បោកមកអូមកញ៉ាំខ្លួនអូមកញ៉ាំចាអូមីមីមកជិះនេះហើយអត់មានកលាទៅឯងជិះទេមកខួបខើវិញតាឥឡូវនេះខំមួយស្មើឥឡូវនេះតូនតែយ៉ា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 ខំមួយតាតែឯងមានរស់តូនតែតូនតែតែនឹងមានរយព្រោះអត់រកគេតែទេតែចំអានេះអូនស្អែបាទតជើងអដាក់ស្រអូនិងញតអូនតជើងអដាក់ស្រអែថែមរទៀតទៅហេអរទេអរទេអឺខោហើយតូនតែមានរឡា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 អូយាយម៉ែនខូពីខូពីខូពីតែមិនរោតែមិនរោហេមិនមានរោនេះណែខ្ញុំបាត់តានេះទេ
អូយឃើញទេអូយឡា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 អូយកាហ្វេអត់ទេអឺបងពីច្រើនគឺអឺមានអារម្មណ៍វង្វេងវង្វាន់ជាខ្លាំងហើយនេះខ្ញុំប្រាប់មកមកថាថាថែមរកថែមរកបងមកមកជឿខ្ញុំនិយាយមែនអេបើអត់ខ្លះបងច្បាស់ហ្មងដូចជាស្ទើស្មៅហើយបងច្បាស់ហ្មងតែអាពាក្យច្រើនអាមានរកអត់រកហ្នឹងគឺមានកាវល់ជាខ្លាំងអានេះខ្ញុំមិនបានយើងកំណត់ឆ្នាំបានបាទឃើញឯងបងប្អូនសម្រាប់បងកំណត់ឆ្នាំមកបានឯងបងឥឡូវខោពីមកឥឡូវដល់ពេលខ្ញុំអើយដឹងមានកាលាឈ្នះអត់ទេនេះបើចាញ់មកសិនចានេះមិនខ្ញុំត្រូវទាំងអស់ហ៎សួស្តីអរុនសួស្តីអូយថ្លៃអញ្ចឹងទៅណាសួស្តីសួស្តីសួស្តីកាមុនគេសរសេររទេឥឡូវគេសរសេរមានរហើយសដាក់ស្រអួរនឹងរសជើងដដាក់ស្រអីឡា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 បាច់សួរដល់បងប្អូនដើម្បីបាច់សួរខ្លាចដូរចឹកមិនចឹងឡាឡាសួរណាមានរោនឹងមកពីណាមានរោសោសាអួសោចាហេបងចេះមកពីណាខំណាស់ពីណាថាសួរស្ដីមានរោអីលុះត្រាតែខ្ញុំសួរហាខ្ញុំសួរសោសាអួនឹងរោសំនួរបាត់មានរោអាមែនសួរស្ដីគ្មានរោទេកូពីស្មើអើយគុណបងមកគុណបងឥឡូវនេះការប្រកបចុងក្រោយកណ្ដាលមកក្រោយកៅសេកាអានឹងទៀតអានឹងមានរោនឹងរោខ្ញុំមានកាបោះក្រោយឥឡូវខ្ញុំដាក់មិនទុកចិត្តខ្លួនឯងនេះកៅសេកាឡាឡាសេកាកដាក់ស្រអោសដាក់ស្រអេកដាក់ស្រអានឹងរើឡាឡាអត់ទេអានឹងដាក់រើទៅឆ្កងហ្មងទៀតទេធម្មតាដាក់រើអត់ដាក់រើអត់អត់ទេកោសេកាមានរើអត់អត់ឥឡូវខ្ញុំឲ្យខ្ញុំឲ្យគិតថាជាថ្មីម្ដងទៀតអត់ទេព្រោះនឹងដាក់រើទៅឆ្កងហ្មងកោបកោបអញ្ចឹងកោសេកាខ្ញុំប្រកបកដាក់ស្រអោឡាឡាឡាដាក់ស្រអេឡាឡាដាក់ស្រអាសោះដល់កោសេកាអរោអរេពិតជាត្រាំត្រៃអូមកឈ្នះបាត់ហើយចឹងព្រះនេះសំមួយទៀតនេះហ្នឹងហើយកូហកកូហកជឿបងកូហកកោហកោរស្រោហងកោបន្តក់កោហកអូចាំនិយាយថាតែហកលោទេមែនណូកោហកអត់មានបន្តណាទេខ្ញុំមិនតន់ថាខ្ញុំមិនតន់ថាត្រូវខ្ញុំមិនតន់ថាយកខ្ញុំមិនតន់ថាយកទេអត់ទេតែពេលខោចឹងបាយសួរបញ្ជាក់ពីម្ដងឯងទៅសួរគេបញ្ជាក់ថាយកមិនយកអត់មានទេកោអត់ទេអញមិនតន់ទេខ្ញុំមានថាយកណាងងឲ្យសៅទៅអត់មានទេកោហកចុះនេះអត់មានហកលោទេណាហកអង្គបន្តឯណាអត់មានទេកោហកកោហងកោហងហើយក្រររកមានស្នាតែពេលគ្លៀនអស្រ័យវងវិញណែហាថ្មីថ្មីឥឡូវបងអូនបាច់និយាយច្រើនទេបងខោ3តែអញ្ចឹងបងខោ3គឺបងខោអនុញ្ញាត1សួស្តី1និងកោហក1បងមកឯងខោ2យ៉ាខោថ្លៃធ្នូហើយដល់ខោអីយ៉ាតោះតែហើយទៀតសំខាន់អត់រើបងអ่ะបាទអឺមិនរើបងហ្នឹងហើយតែបងថាឥឡូវនេះ
ហ្គេមរបស់យើងនៅវគ្គទី3ទេបានដល់ទីបញ្ចប់ទៅហើយតែមុននឹងចប់ចាហ៊ានភាសាអង់គ្លេសចាហ៊ានភាសាអង់គ្លេសឥឡូវអឺហ៊ានពីអីគេឥឡូវនិយាយពីអរគុណណាអរគុណតអរគុណជាភាសាអង់គ្លេសគឺ thank you spell T H A N K Y O U thank you ពីទី2គឺអារម្មណ៍ជាភាសាអង់គ្លេសគឺ feeling spell F E E L I N G feeling ពីទី3គឺសួស្តីជាភាសាអង់គ្លេសគឺ hello spell H E L L O hello ចាប់ពីទី4កុហកជាភាសាអង់គ្លេសគឺ lie spell L I E កុហក lieតែអរគុណដល់បងៗក៏ដូចជាបងប្អូនដែលកំពុងតាមដានតាមដានទស្សនានៅកម្មវិធីពីដើមរហូតដល់ចប់បាទចា៎ខណៈពេលនេះចា៎បាទអឺឃើញថាហ្គេមរបស់យើងសប្តាហ៍ហ្នឹងគឺយើងអឺសប្បាយបងពីរនាក់ក៏សប្បាយដែរដោយសារតែអឺចេះស្ដែងទៅដោយខ្ញុំមិនបានឃើញអញ្ចឹងបងតាពីរនាក់មិនប្រកបថាអឺចេះ 100% ទេណាគឺយើងក៏មានអឺពាក្យខ្លះចេះពាក្យខ្លះក៏យើងអត់អត់ចេះពាក្យខ្លះក៏យើងខ្វាន់ច្រឡំមិនដែរអញ្ចឹងយើងមករៀនសូត្រទាំងអស់គ្នាហើយពាក្យដែលបងបងអឺយើងច្រើនតែយល់ច្រឡំហ្នឹងគឺពាក្យដែលមានរោអត់រោអីចឹងទៅហើយដូចជាពាក្យខ្លះមានបន្តក់អត់បន្តក់ហ្នឹងគឺយើងសរសេរមានការខុសឆ្គងច្រើនមែនតើអញ្ចឹងសប្តាហ៍ក្រោយទៀតបងបងនឹងខំប្រឹងរកពាក្យណាដែរមើលទៅដែលថាអាសាមានការខ្វាន់ច្រឡំយកមកបង្ហាញបងប្អូនចា៎អញ្ចឹងកម្មវិធីរបស់យើងគឺចំណេញទាំងភាសាខ្មែរនិងភាសាអង់គ្លេសដូចបងបងទៅពីមិញលេងហ្គេមមែនតើមិនលេងលេងណាគឺថាបកកបទៅមកដូចមិញយើងសួរស្ដីចាខ្ញុំច្រឡំអ្នកសរដល់ស្រួលនឹងរចាបាទកាពិតយើងសរសេរអត់មាននឹងរនឹងរទេបាទសរដល់ស្រួលសរចង្អុលដល់ស្រអីយ៉ាងសួរស្ដីបាទនេះគឺជាពាក្យដែរត្រឹមត្រូវបងបងក៏អាចយកហ្គេមបែបនេះទៅលេងទៅថាទៅតាមសាលាឬក៏លេងជាមួយមិត្តភក្តិរបស់យើងបានដែរវាបង្កើនសមត្ថភាពនៅពេលដែលយើងសរសេរតាមអានយើងបកកាយទៀតណាបាទចាអរគុណដល់ពុកម៉ែបងប្អូនដែលបានតាមដានទស្សនាកម្មវិធីកូនអស់ចាំមេដាមរហូតដល់ចប់ហើយក៏អរគុណដល់អ្នកឧបត្ថម្ភកម្មវិធីធំៗដែលមានដូចជាសាលារដ្ឋសវណ្ណភូមិក៏ដូចជាអរគុណដល់ហាងលក់សម្ភារៈក្មេងលេង Toys and Me បាទពីកម្មវិធីកូនអស់ឬក៏ Good Kids សូមលំអរកាយគ្រប់លី